الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته قال الله سبحانه وتعالى في كتابه الكريم أعوذ بالله من الشيطان الرجيم إن أصحاب الجنة اليوم في شغل فاكهون هم وأزواجهم في ظلال على الأرائك متكئون لهم فيها فاكهة ولهم ما يدعون سلام قولا من رب رحيم وامتازوا اليوم أيها المجرمون ألم أعهد إليكم يا بني آدم ألا تعبدوا الشيطان إنه لكم عدو مبين وأن اعبدوني هذا صراط مستقيم يمتاكم في تفسير القرآن لسنخيب سورة ياسين ينكشى بدام إن شاء الله في آياتها سبحانه دع الله سبحانه وتعالى بني وطلتها إن أصحاب الجنة اليوم في شغل فاكهون من إتابت بقرنا نأتان سورة نتكينو كي تطني كنون ការរវល់ហើយការរវល់របស់គាត់គឺរវល់នឹងភាពសប្បាយរីករាយអញ្ចឹងគាត់អត់មានពេលគិតគូរពីអ្នកដែលនៅក្នុងឋានៈរូបរបស់អល់ឡោះសុបហានូតាឡានោះទេគេឃើញថាពួកគាត់គឺសប្បាយរីករាយជារៀងរហូតអ្នកនៅក្នុងឋានសួគ៌គឺអត់មានពេលដើម្បីគិតអំពីរឿងផ្សេងក្រៅអំពីភាពសប្បាយរីករាយនោះទេគេឃើញថាតើអ្នកម៉ាត់នេះមានអត់នៅក្នុងទុនយាតើមាននរណាម្នាក់ដែលគាត់24ម៉ោងគាត់សុបាយរីករាយជារៀងរហូតអត់មានទេនៅក្នុងទុនយាយើងអ្នកម៉ាត់នេះគឺអត់មានទេប៉ុន្តែនៅក្នុងឋានសួគ៌របស់អល់ឡោះសុបហានូតាឡាគឺមានអល់ឡោះប្រាប់ថាអ្នកនៅក្នុងឋានសួគ៌នៅថ្ងៃនោះគឺរវល់នឹងភាពសុបាយរីករាយរបស់ពួកគាត់អញ្ចឹងគាត់អត់មានពេលគិតគូរពីអ្នកដែលនៅក្នុងឋាននរកទេអញ្ចឹងនិយាយថាមានអ្នកខ្លះគាត់សាងបាបកម្មគាត់អាងការសុបអាតរបស់អ្នករតីអាងគេជួយនៅថ្ងៃគ្រាមាត់ពីឃើញថាអ្នកទាំងនោះគាត់មិននឹកឃើញអ្នកនៅក្នុងឋាននរកទេលើកឡើងតែពេលដែលអល់ឡោះសូឡាចាំឲ្យពួកគាត់នឹកឃើញប៉ុណ្ណោះចាំពួកគាត់នៅក្នុងឋានសួគ៌ក្រោយពេលដែលឃើញភាពស្រស់បំព្រងនៅក្នុងឋានសួគ៌ភាពល្អប្រសើរនៅក្នុងឋានសួគ៌អ្នកមាត់គ្រប់សពបែបយ៉ាងនៅក្នុងឋានសួគ៌គឺពួកគាត់ផ្លេចពីអ្វីៗទាំងអស់ដោយសារតែភាពរីករាយរបស់គាត់នៅក្នុងឋានសួគ៌នោះهم وأزواجهم في ظلال على الأرائك متكئون ពួកគេហើយនឹងភរិយារបស់ពួកគេគឺស្ថិតនៅក្នុងម្លប់នៃដើមឈើហើយពួកគាត់អង្គុយនៅលើក្រែនៅលើកៅអីផ្នែកដៃបង្អែកក្រោមម្លប់ដ៏ត្រជាក់ឯកតានេះជាទស្សនវិជ្ជាមួយនៃទស្សនវិជ្ជារបស់អ្នកនៅក្នុងឋានសួគ៌មានន័យថាពួកគាត់មានពេលវេលាដើម្បីអង្គុយទម្រេតខ្លួនឯកសម្រាប់នៅក្នុងឋានសួគ៌របស់អល់ឡោះសុបហានូតាឡានៅក្រោមម្លប់ដ៏ត្រជាក់នេះគឺជានិមិត្តដ៏ធំធេងដែលអល់ឡោះសុបហានូតាឡាផ្ដល់ឲ្យពួកគេលហុំហ្វីហាហ្វាគីហាតូវលហុំម៉ាយដអូនសម្រាប់ពួកគេនៅក្នុងឋានសួគ៌គឺមានផ្លែឈើសពបែបយ៉ាងទាំងអស់គេឃើញថានៅក្នុងទុនយាបើយើងចង់ទទួលផ្លែទទួលទានផ្លែឈើសពមុខតើយើងមានលទ្ធភាពអត់អត់មានលទ្ធភាពទេជួនកាលផ្លែឈើខ្លះគឺយើងអត់ស្គាល់ផងនៅប្រទេសផ្សេងនៅទ្វីបផ្សេងអញ្ចឹងយើងអាចទទួលទានផ្លែឈើភាគច្រើនបានតែនៅតំបន់យើងឬតំបន់ក្បែរក្បែរឬផ្លែឈើដែលមសូតផ្លែឈើដែលល្បីខ្លះប៉ុន្តែយើងមិនអាចទទួលទានផ្លែឈើសពបែបយ៉ាងទេប៉ុន្តែនៅក្នុងឋានសួគ៌គាត់ដល់កន្លែងរបស់គាត់គេឃើញថានេះជានិមិត្តដ៏ល្អប្រសើរដែលអល់ឡោះសុបហានូតាឡាផ្ដល់ឲ្យគេឃើញថាតើមាននរណាម្នាក់នៅក្នុងទុនយាដែលគាត់ចង់បានអីបាននឹងអត់មានទេនៅក្នុងទុនយាទោះជាមានយ៉ាងណាទោះជាមានអំណាចយ៉ាងណាទោះជាគាត់ទទួលបានអ្នកមកច្រើនប៉ុណ្ណាក៏គាត់មិនអាចបានអីបាននឹងដែរចេះស្ដាយនិយាយថាគ្រប់គ្នាអត់ចង់ឲ្យខ្លួនឯងចាស់ទេមែនទេមិនថាអ្នកមានឬអ្នកក្រក៏មិនចង់ឲ្យខ្លួនឯងចាស់ទេចង់ឲ្យនៅក្មេងរហូតជំទង់រហូតនៅរឹងមាំរហូតអត់មានជំងឺមកបៀតបៀនប្រែសួរថាគាត់ធ្វើបានអត់អត់បានទេអ្នកខ្លះគាត់អាចបន្លំបានតែរូបភាពខាងក្រៅតាមរយៈលេតាមរយៈម្សៅតាមរយៈ
បកាខ្លះប៉ុន្តែការពិតរបស់គាត់គឺនៅតែចាស់គ្រឿងក្នុងរបស់គាត់ដែលអល់សាឡាបកើតមកគឺវាដំណើរការក្នុងរយៈពេលកំណត់មួយនៅពេលដល់ថ្ងៃខែវាគឺវានឹងត្រូវវិលត្រឡប់ទៅរកអល់សុផានុតាឡាជឿអ្នកខ្លះខំលាបសក់ពណ៌ខ្មៅលាបពុកចកាពណ៌ខ្មៅគាត់អាចប្រឡំបានត្រឹមតែរូបភាពខាងក្រៅប៉ុន្តែការពិតគាត់អូសូតគាត់ក៏ខ្សោយព្រោះថាគាត់ដល់វ័យចាស់ដែលអល់សុផាបានកំណត់ទោះជាគាត់មានយ៉ាងណាមានអំណាចយ៉ាងណាទោះជាគាត់ជំនាញក្នុងការថែរក្សាសុខភាពយ៉ាងណាក៏មិនអាចនៅរក្សាភាពរឹងមាំរបស់គាត់ភាពវ័យក្មេងរបស់គាត់បានដែរគេឃើញថានៅក្នុងទូរយាយើងមិនអាចបានអីបាននឹងទេយើងមិនធ្លាប់យើងធ្លាប់ឃើញនរណាម្នាក់ដែលអាយុ200ឆ្នាំហើយយើងឃើញគាត់នៅរឹងមាំដូចក្មេងអាយុ20ឆ្នាំ30ឆ្នាំមានអត់អត់មានទេនៅសម័យកាលយើងនេះគេឃើញថាចាស់ខ្លះដែលគេសរសើរគាត់ថាអាចនៅរឹងមាំនៅស្អាតបាតជួនកាលគាត់ស្អាតបែបចាស់មិនមែនស្អាតបែបក្មេងទេបើប្រៀបធៀបគាត់នៅក្មេងអ្នកខ្លះអាយុ60បើប្រៀបធៀបគាត់នៅក្មេងអាយុ20ឆ្នាំ25ឆ្នាំ30តើដូចគ្នាអត់ដូចទេយ៉ាងច្រើនគាត់អាចនៅរឹងមាំជាងគេបន្តិចនៅក្នុងអ្នកដែលមានវ័យដំណាលគាត់ប៉ុន្តែមិនអាចប្រៀបធៀបជាមួយនឹងអ្នកដែលនៅវ័យក្មេងទេគេឃើញថានេះជាដុនយាជាកន្លែងដែលយើងត្រូវនៅហត់ជាកន្លែងដែលយើងនឹងចាក់ចេញពីវាប៉ុន្តែនៅក្នុងឋានសួគ៌របស់អល់ឡោះសុបហានុតាឡាគឺយើងមិនបាត់បង់ទេប្រការល្អដែលយើងទទួលបានគឺមានតែទទួលបានប្រការល្អបន្ថែមប៉ុណ្ណោះហើយអ្នកមាត់ដែលធំធេងយើងឃើញថាមិនត្រឹមតែអ្វីដែលយើងចង់បានទេដែលអល់ឡោះសុបហានុផ្ដល់ឲ្យមានអ្នកមាត់ខ្លះអល់ឡោះសុបហានុផ្ដល់ឲ្យយើងអ្វីដែលយើងនឹកមិនឃើញនោះជាអ្នកមាត់ដែលល្អប្រសើរជាងនឹងទៀតយើងឃើញថានៅក្នុងទុនយាយើងសិនបើមានលទ្ធភាពត្រឹមតែចង់បានអីបាននឹងយើងឃើញថាយើងជាអ្នកដែលទទួលបានអ្នកមាត់ដ៏ធំធេងបំផុតប៉ុន្តែនៅក្នុងឋានសួគ៌របស់អល់ឡោះសុលាអល់ឡោះផ្ដល់ឲ្យអ្នកខ្លះនៅអ្នកមាត់ដែលគាត់មិនធ្លាប់នឹកឃើញមិនធ្លាប់សមសម័យឃើញវាល្អប្រសើរជាងអ្វីដែលគាត់គិតគាត់មិនគិតថាគាត់ទទួលបានប្រការនឹងទេហើយគាត់ក៏មិនធ្លាប់សមសម័យថាមានប្រការនឹងដែរប៉ុន្តែអល់ឡោះសុបហានុតាឡាផ្ដល់ឲ្យគាត់លើសពីនឹងទៀតចេញក្នុងអាយ៉ានអល់ឡោះប្រាប់ថាវ៉ាឡាហុមម៉ាយ៉ាដូនសម្រាប់ពួកគេគឺអ្វីដែលគាត់ចង់បានអ្វីដែលគាត់ទាមទារអ្វីដែលគាត់សុំពីអល់ឡោះសុបហានុតាឡានៅថ្ងៃនោះគឺអល់ឡោះសុបហានុតាឡាផ្ដល់ឲ្យគាត់ចេញឃើញថានេះជាអ្នកមាត់ដ៏ធំធេងសម្រាប់អ្នកនៅក្នុងឋានសួគ៌របស់អល់ឡោះសុបហានុតាឡាអល់ឡោះបានមានបន្ទូលទៀតថាសាឡាមុកោលាមីរ៉ាប់បិរ៉ាហ៊ីមមានន័យថាសាឡាមជាពាក្យពេចន៍មកពីអល់ឡោះជាម្ចាស់ដែលពោពេញទៅដោយរ៉ាហ្មាត់ពោពេញទៅដោយក្តីមេត្តាករុណានៅពេលដែលពួកគាត់ទទួលនិមិត្តដ៏ធំធេងដែលអល់ឡោះសុលាផ្ដល់ឲ្យដែលពួកគាត់ចង់បានអីបាននឹងអល់ឡោះសុបហានតាឡាផ្ដល់ឲ្យគាត់ដោយនិមិត្តមួយទៀតដែលធ្វើឲ្យគាត់ភ្លេចនិមិត្តផ្សេងទាំងអស់គឺការមើលឃើញទៅចំពោះអល់ឡោះសុបហានហ៊ូតាឡាអ្នកនៅក្នុងឋានសួគ៌របស់អល់ឡោះសុបហានតាឡានិមិត្តដ៏ធំធេងបំផុតដែលពួកគេទទួលបានគឺការមើលឃើញទៅចំពោះមុខអល់ឡោះសុបហានហ៊ូតាឡានេះជានិមិត្តដែលធំធេងបំផុតដែលពួកគេនឹងទទួលបាននៅក្នុងឋានសួគ៌របស់អល់ឡោះសុបហានុតាឡានៅពេលដែលពួកគេមើលឃើញអល់ឡោះសុបហានុតាឡាគឺពួកគេភ្លេចទាំងអស់អ្នកមាត់ល្អផ្សេងផ្សេងដែលពួកគេកំពុងតែទទួលបានដែលពួកគេកំពុងតែរីករាយនៅថ្ងៃនោះចេះនិយាយឃើញថានៅពេលដែលអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុបហានុតាឡានៅក្នុងឋានសួគ៌គាត់កំពុងតែសប្បាយរីករាយនឹងអ្នកមាត់ដែលគាត់មានពេលនោះគឺអល់ឡោះសុលាគឺបានឲ្យសាឡាមទៅកាន់ពួកគេពីលើពួកគេហើយនៅពេលដែលពួកគេក៏លើកមើលឃើញអល់ឡោះសុបហានុតាឡាគឺយ៉ាងម៉េចធ្វើឲ្យពួកគេគឺភ្លេចគិតអំពីនិមិត្តផ្សេងទាំងអស់ដែលពួកគេទទួលបានជាងនិមិត្តដ៏ល្អប្រពៃនេះគឺអល់ឡោះសាឡាផ្ដល់ឲ្យអ្នកនៅក្នុងឋានសួគ៌របស់អល់ឡោះសុបហានុតាឡាអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុបហានុតាឡានៅថ្ងៃគិយាម៉ាត់គេនឹងមើលឃើញអល់ឡោះសុបហានុតាឡាបតានៈដកាហ្វៀរគឺត្រូវបានគេរារាំងមិនឲ្យមើលឃើញអល់ឡោះសុបហានុតាឡាទេមិនថានៅក្នុងទុនយាឬថ្ងៃអាខិរ៉ាត់នៅក្នុងទុនយាគ្មាននរណាម្នាក់មើលឃើញអល់ឡោះសុបហានុតាឡាទេបតានៈថ្ងៃគិយាម៉ាត់អ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុបហានុតាឡាគឺគេនឹងមើលឃើញអល់ឡោះសុបហានុតាឡាដូចមានវិជ្ជាប្រាប់នៅក្នុងហាឌីសដល់រ៉ាសូលឡាសាសឡាមបានប្រសាសន៍ថាអ៊ីនណាគុំសាតារូណារ៉ាប់បាគុំរ៉ាប់បាគុំអាយ៉ានានអ៊ីនណាគុំសាតារូណារ៉ាប់បាគុំអាយ៉ានានកាម៉ាតារូណាល់កមរليلة البدر لا تضامون في رؤيته
មានន័យថាប៉ិនប្រកបណាពូណានឹងមើលឃើញអល់ឡោះជាម្ចាស់របស់ពូណាតល់ផ្នែកច្បាស់ដូចជាពូណាមើលឃើញខែពេលដែលវាពេញវងពេញបរមីមិនចាំបាច់ប្រជ្រៀតគ្នាដើម្បីមើលឃើញវាទេយើងឃើញថានៅពេលដែលខែពេញវងយើងនៅទីកន្លែងណាក៏អាចមើលឃើញដែរព្រោះភ្លឺច្បាស់ចឹងនៅថ្ងៃគីយ៉ាម៉ាត់ដាក់ដើមអ៊ីម៉ានចំពោះអល់ឡោះសុបានតាឡាពួកគាត់នឹងមើលឃើញអល់ឡោះសុបានតាឡាយ៉ាងពិតប្រាកដនៅក្នុងកូរ៉ានអល់ឡោះសុបានតាឡាក៏បានមានបន្ទូលដែរថាកលាអ៊ីននហ៊ុមអរ៉ាប់ប៊ីហ៊ីមយ៉ូមអ៊ីឌិលមហ្យូបូនមានថាពិតប្រាកដអ្នកកាហ្វេនៅថ្ងៃនោះនឹងត្រូវគេរារាំងអំពីម្ចាស់របស់ពួកគេអ៊ីម៉ាមស៊ូហ្វអ៊ីរ៉ៃម៉ាអល់ឡោះគាត់យកអាយ៉ាត់នេះជាផុសតាមកជាប្រាប់ថាអ្នកដែលមានអ៊ីម៉ានគឺនឹងមើលឃើញអល់ឡោះសុបានតាឡានៅថ្ងៃគីយ៉ាម៉ាត់ដោយសារថាតនកម្មសម្រាប់អ្នកដែលកាហ្វេរគឺអល់ឡោះសុលាមិនអោយពួកគេមើលឃើញអល់ឡោះសុបហានតាឡានោះទេអញ្ចឹងការយល់ផ្ទុយពីអាយ៉ាត់នេះហុកុំដែលដកស្រង់ចេញពីអាយ៉ាត់នេះបញ្ជាក់ប្រាប់ថាអ្នកដែលមានអ៊ីម៉ានដល់អល់ឡោះសុលាតបស្នងល្អសម្រាប់ពួកគាត់គឺពួកគាត់នឹងមើលឃើញអល់ឡោះសុបហានតាឡានៅថ្ងៃគីយ៉ាម៉ាត់ហើយគ្មានអ្នកអាម៉ាត់ណាមួយនៅក្នុងសុលការបស់អល់ឡោះសុលាល្អប្រសើរជាងការមើលឃើញអល់ឡោះសុបហានតាឡានោះទេនោះគឺជាអ្នកមាត់ដ៏ធំធេងបំផុតនៅក្នុងសុរគារបស់អាឡាហ៍ស៊ុបហានាតាឡាសូមដូអាពីអាឡាហ៍ស៊ុបហានាតាឡាឲ្យយើងទាំងអស់គ្នាមើលឃើញអាឡាហ៍ស៊ុបហានាតាឡានៅថ្ងៃគីយ៉ាម៉ាត់នៅក្នុងឋានសួគ៌របស់អាឡាហ៍ស៊ុបហានាតាឡាចាប់ពេលដែលអាឡាហ៍ស៊ុបហានាតាឡាឲ្យសឡាមសឡាមុងកោលាមីរ៉ាប់ប៊ីររ៉ហ៊ីមមានន័យថាភាពសុខសាន្តទាំងឡាយគឺកើតមានដល់ពួកអ្នកនៅពេលនោះពេលដែលអាឡាហ៍ស៊ុបហានាតាឡាឲ្យសឡាមទៅកាន់ពួកគេធ្វើពួកគេមានភាពនឹងនរពួកគេមានភាពរីករាយហើយពលឺអ្នកមាត់នឹងបរិកាត់ផ្សេងផ្សេងនៅទតិលើពួកគេធ្វើឲ្យពួកគេគឺកាន់តែមានភាពរីករាយនៅក្នុងខាងសួគ៌របស់អល់ឡោះសុបហានាតាឡាវំតាซุลយោមអៃយូហលមុជរីមូនអល់ឡោះបានជាប្រាប់ថាចំណែកអ្នកដែលជាអក្រិតជនអ្នកដែលកាហ្វេរនៅថ្ងៃនេះចូលពួកអ្នកនៅឲ្យឆ្ងាយពីអ្នកដែលមានអ៊ីម៉ានគ្រៀតឲ្យឆ្ងាយអំពីអ្នកដែលមានអ៊ីម៉ានជាពួកអល់ឡោះសុបហានាតាឡាចឹងនៅថ្ងៃគីយ៉ាម៉ាត់គឺជាថ្ងៃដែលគេបែងចែករវាងអ្នកដែលមានអ៊ីម៉ាននិងអ្នកដែលកាហ្វេអញ្ចឹងអ្នកដែលមានអ៊ីម៉ានក៏នឹងទទួលបានអ្នកមាត់ពីអល់ឡោះសុបហានាតាឡាប៉ុន្តែអ្នកដែលកាហ្វេដែលគ្មានអ៊ីម៉ានក៏នឹងត្រូវទទួលអាសាពីអល់ឡោះសុបហានាតាឡាដូចក្នុងអាយ៉ាកូរ៉ានអាយ៉ាផ្សេងអល់ឡោះសុបហានាតាឡាបានប្រាប់ថានៅពេលថ្ងៃគីយ៉ាម៉ាត់មកដល់យូមអ៊ីឌីយ៉ាតហ្វារ៉ាកូនវាជាថ្ងៃដែលត្រូវបែងចែករវាងអ្នកដែលមានអ៊ីម៉ាននិងអ្នកដែលកាហ្វេដូចក្នុងទុនយ៉ាយើងឃើញថាជាការបុគ្គលម្នាក់ជាអ្នកដែលមានអ៊ីម៉ានហើយបុគ្គលម្នាក់ទៀតគាត់ជាអ្នកកាហ្វេគាត់អាចនៅក្បែរគ្នាយើងមើលអត់ដឹងទេព្រោះថាគាត់ជាមនុស្សដូចគ្នាអល់ឡោះសាឡាតនតបស្ដងហើយអ៊ីម៉ានវាថានៅក្នុងចិត្តរបស់ពួកគាត់យើងអត់ដឹងទេប៉ុន្តែនៅថ្ងៃគីយ៉ាម៉ាត់គឺជាថ្ងៃដែលអល់ឡោះសាឡានឹងបែងចែករវាងពួកគេទាំងពិតប្រាកដអញ្ចឹងអល់ឡោះប្រាប់ថាវំតាซุลយោមអៃយូហលមុជរីមូនមានថាអ្នកកាហ្វេទាំងឡាយអ្នកអក្រិតអ្នកដែលជាអក្រិតជនទាំងឡាយអ្នកដែលសាងវប្បកម្មទាំងឡាយអ្នកដែលមិនដាល់អើពើនឹងវត្តបញ្ជារបស់អាឡោះសុបហានតាឡាអ្នកដែលល្មើសនឹងអំរាមដែលអាឡោះសុបហានហាមគាត់ថ្ងៃនេះចូលពួកអ្នកនៅឆ្ងាយអំពីអ្នកដែលមានអ៊ីម៉ានអឡាំអាហាដអ៊ីឡៃគុំយ៉ាបានីអាដាមអលឡាតាអ៊ុរុសសៃតានអ៊ីនហូលាគុំអាឌូវុមូប៊ីនអឡាប្រាប់ថាតើយើងមិនបានផ្ដាប់ស្ញាពួកអ្នកមិនបានសន្យាទៅកាន់ពួកអ្នកមិនបានដាក់វត្តបញ្ជាទៅកាន់ពួកអ្នកទេឬអោកូនចៅអាដាមថាកុំអោយពួកអ្នកធ្វើអ៊ីបាដាតជាមួយសៃតានដោយសារវាគឺជាសត្រូវយ៉ាងពិតប្រាកដចំពោះពួកអ្នកចៅសេតានជាសត្រូវរបស់យើងដែលវាបានសន្យាថានឹងអស់ទាញយើងចេញពីមាគ៌ារបស់អាឡោះសូឡាទៅរកឋាននរករបស់អាឡោះសូឡាអញ្ចឹងអាឡោះហាមឃាត់យើងកុំឲ្យធ្វើអ៊ីបាដាតចំពោះសេតានព្រោះតែយើងឃើញថាគួរឲ្យសោកស្ដាយដែលមានមនុស្សជាច្រើនគឺតបតាមសេតានបែរជាភ្លេចកាតព្វកិច្ចដែលអាឡោះសូឡាបានដាក់អាឡោះបានមានបន្ទូលថាវ៉ាអ្នកប៊ូឌូនីហាដាសិរាតុលមុស្តាកីមចូលបណ្ដាធ្វើបដាតមកជាមួយយើងតើអត់មកជាមួយយើងអនុវត្តតាមបទបញ្ជារបស់យើងនេះគឺជាមីគាដែលត្រឹមត្រូវមីគាដែលដឹកនាំពួកអ្នកទៅរកឋានសួគ៌របស់អល់ឡោះសុបហានាហ៊ូវ៉ាតាអាឡាវលកតអដលមីនគុំជីប៊ីលឡានគាស៊ីរ៉ាអហ្វឡាំតាគូនូតាកីលូនអល់ឡោះប្រាប់ថាពិតប្រាកដណាស់សៃតានគឺបានធ្វើឲ្យគៀកច្រើននៃពួកអ្នកគឺវង្វេងចេញអំពីមីគាត្រឹមត្រូវអហ្វឡាំតាគូនូតាកីលូនតើពួកអ្នកមិនមានវិចារណញ្ញាណពួកអ្នកមិនចេះគិតមិនចេះពិចារណាទេឬតែឃើញថាអ្នកខ្លះដែលគាត់មិនគិតពីត្រូវខុសគាត់គិតតែពីរឿងភាកច្រើនគាត់មិនដឹងទេឬថាមនុស្សភាកច្រើនគឺជាអ្នកដែលតាមសៃតានមនុស្សភាកច្រើនគឺជាអ្នកដែល
ចូលទៅក្នុងនរកាលរបស់អឡោះសុបហានតាឡាមនុស្សភាគច្រើនគឺជាអ្នកដែលងាករេចេញពីមាគារបស់អឡោះសុបហានតាឡាអញ្ចឹងអ្វីដែលសំខាន់សម្រាប់យើងគឺផ្លូវត្រូវនិងផ្លូវខុសមិនមែនតិចឬច្រើនទេព្រោះថាចំនួនមិនមានប្រយោជន៍ទេនៅជាមួយអឡោះសុបហានតាឡាត្រូវឬខុសកន្លែងនេះជាកន្លែងសំខាន់នៅពេលដែលយើងជួបអឡោះសុបហានតាឡាគឺការវិនិច្ឆ័យអាយទៅលើត្រូវខុសជាគោលមិនផ្អែកទៅលើបរិមាណជាគោលទេនៅក្នុងទុនយ៉ាយើងឃើញថាអាចការបោះឆ្នោតគឺឲ្យតម្លៃទៅលើសម្លេងភាគច្រើនប៉ុន្តែនៅក្នុងសាសនាឥស្លាមពេលដែលជួបនឹងអឡោះសុបហានតាឡាគឺអ្វីដែលត្រឹមត្រូវគឺជាបញ្ហាសំខាន់អញ្ចឹងបាននៅក្នុងកូរ៉ានអឡោះសុបហានបានមានបន្ទូលថាវ៉ៃនទូទេអក្សរមហ្វីលអរឌីយុឌីលូកអំសាវីលីឡាមានថាវសិនមណតអតតាមអ្នកភាគច្រើននៅលើផែនដីនេះពួកគេនឹងធ្វើឲ្យអ្នកវង្វេងចេញពីមាគាត្រឹមត្រូវរបស់អឡោះសុបហានតាឡាអញ្ចឹងសាសនាឥស្លាមមិនយកចំនួនភាគច្រើននេះធ្វើជាផុសតាំងដើម្បីវិនិច្ឆ័យរវាងត្រូវនិងខុសទេត្រូវនិងខុសត្រូវបានកំណត់ត្រូវបានវិនិច្ឆ័យដោយផុសតាំងដែលជាវ៉ាហីមកពីអឡោះសុបហានតាឡាមិនវិនិច្ឆ័យដោយបរិមាណណាគ្រប់ត្រួតទេទោះបីមនុស្សភាគច្រើនគ្រប់ត្រួតប្រការណាក៏ដោយប្រសិនបើប្រការនោះខុសពីអ្វីដែលមាននៅក្នុងកូរ៉ាននិងសុណាដែលជាវ៉ាហីមកពីអឡោះសុណាប្រការនោះគឺនៅតែខុសប្រការនោះក៏នៅតែខុសនៅថ្ងៃគីយ៉ាម៉ាតអឡោះសុណាបានមានបន្ទូលទៅកាន់នប៊ីអាដាមថាយ៉ាអាដាមអខ្រិចមីនអ៊ុមម៉ាទីកាបាសានអ៊ីលណារមានថាអូអាដាមចូលបញ្ចេញពីអ៊ុមម៉ាត់របស់អ្នកនៅក្រុមអ្នកដែលត្រូវចូលឋាននរកពេលនោះនប៊ីអាដាមសួរអឡោះសុណាវិញថាអឡោះសុណាតើឲ្យខ្ញុំបញ្ចេញណាទៅឋាននរកក្នុងចំណោមអ៊ុមម៉ាត់របស់ខ្ញុំអឡោះប្រាប់ថារៀងរាល់1000នាក់គឺយក999នាក់ទៅដាក់ក្នុងឋាននរករបស់អឡោះសុណាដាក់ក្នុងនរការបស់អឡោះសុបហានុតាឡាគេឃើញថាអ្នកដែលចូលឋាននរកគឺជាអ្នកភាគច្រើនអ្នកភាគច្រើនអញ្ចឹងប្រសិនបើភាគច្រើននេះជាអ្នកដែលឋិតនៅលើផុសតាំងត្រឹមត្រូវយើងឃើញថាកាន់តែល្អប៉ុន្តែប្រសិនបើអ្នកភាគច្រើននៅលើបញ្ហាអ្វីមួយជាអ្នកដែលងាករេចេញពីផុសតាំងត្រឹមត្រូវយើងឃើញថាភាគច្រើននោះគឺអត់តម្លៃទេនៅក្នុងសាសនាអ៊ីស្លាមរបស់យើងអ្វីដែលយើងត្រូវបែងចែកត្រូវនៅខុសនៅក្នុងសាសនាអ៊ីស្លាមគឺផ្អែកលើផុសតាំងដែលជាវ៉ាហីមកពីអឡោះសុបហានុតាឡាមិនផ្អែកលើការយល់ឃើញរបស់មនុស្សភាគច្រើននោះទេមិនផ្អែកលើការយល់ឃើញរបស់មនុស្សភាគច្រើននោះទេជាអឡោះប្រាប់ថាសៃតានគឺមានសមត្ថភាពអូសទាញកូនចៅអាដាមភាគច្រើនគឺឲ្យងាករេចេញពីភាពត្រឹមត្រូវចេញពីផ្លូវត្រឹមត្រូវហាឌីហ៊ជាហានណមុលឡាទីគុនទុំទូអាឌូនសូថាតាមនុស្សភាគច្រើននេះមិនអឡោះប្រាប់ថានេះជាហានណមនេះគឺជាហានណមដែលគេបានសន្យាសម្រាប់ពួកអ្នកយីឃើញតែកាលពីមុនជាហានណមឋានរុជាហានណមពួកអ្នកអត់ធ្លាប់មើលឃើញទេគេសន្យាពួកអ្នកប៉ុន្តែពួកអ្នកមិនជឿទេគេបានព្រមានពួកអ្នកអត់ជឿទេពួកអ្នកបដិសេធរសូលបានរំលឹកពួកអ្នកឲ្យមានការប្រុងប្រយ័ត្នឲ្យចេះការពារខ្លួននៅពីឋានរុប៉ុន្តែពួកអ្នកមិនអើពើទេអញ្ចឹងថ្ងៃនេះយ៉ាងម៉េចថ្ងៃនេះគឺជាជាហាននំដែលគេបានសន្យាចំពោះពួកអ្នកអ៊ីស្លាមហើយយោមបិមាគុនទុំតកហ្វូរូនប្រាប់ប្រាប់ថាចូលពួកអ្នកចូលទៅក្នុងវាចរនៅថ្ងៃនេះដោយសារការប្រឆាំងរបស់ពួកអ្នកពីមុនដោយសារការមិនជឿរបស់ពួកអ្នកពីមុនដោយសារការកាហ្វេរបស់ពួកអ្នកពីមុនថ្ងៃនេះចូលពួកអ្នកចូលទៅក្នុងវាចរថាតើវាមានពិតឬអត់ថាតើវាជាទីកន្លែងអាដាបមែនឬអត់ដែលគេធ្លាប់សន្យាទៅកាន់ពួកអ្នកកាលពួកអ្នករស់នៅក្នុងទុនយ៉ាអញ្ចឹងប្រការកំបាំងនៅថ្ងៃនោះត្រូវបានលាតត្រដាងខាងសួរនៅថានរុគឺคล้ายជាប្រការដែលយើងមើលឃើញច្បាស់ឡើងជាប្រការកំបាំងទៀតអ្នកដែលត្រូវចូលថានរុគឺនឹងត្រូវគេបោះបញ្ចូលទៅក្នុងថានរុនៅថ្ងៃនោះអលយោមនខ្ទីមូអាឡាអហ្វវ៉ាហ៊ីមវ៉ាតុកលីមូណាអៃឌីហ៊ីមវ៉ាតស្ហាដអរជូលហ៊ុមbima kanu yaksibun Allah ប្រាប់ថានៅថ្ងៃនេះយើងឃ្លុំលើមាត់របស់ពួកគេហើយយើងឲ្យដៃរបស់ពួកគេហើយនឹងជើងហើយយើងឲ្យដៃរបស់ពួកគេនិយាយហើយជើងរបស់ពួកគេគឺធ្វើសាក់សីពីអ្វីដែលពួកគេបានសាងកាលពួកគេរស់នៅក្នុងទុនយ៉ាមានហាដីសមួយដែលបញ្ជាក់ប្រាប់ថាថ្ងៃមួយរ៉ាសូលុល្លាហ(ស.ស.)គឺគាត់សើចរ៉ាសូលុល្លាហ(ស.ស.)សើចរហូតដល់គេមើលឃើញមិនគេមរបស់លោកគេឃើញថារ៉ាសូលុល្លាហ(ស.ស.)កំរសើចខ្លាំងភាគច្រើនគឺរ៉ាសូលុល្លាហ(ស.ស.)ត្រឹមតែញញឹមទេប៉ុន្តែថ្ងៃមួយគឺរ៉ាសូលុល្លាហ(ស.ស.)គឺសើចរហូតដល់គេមើលឃើញគេមរបស់រ៉ាសូលុល្លាហ(ស.ស.)
ក្រោយមករស្លាប់បានសួរថាតើគូណាក់ដឹងឬទេថាតើខ្ញុំសាយរឿងអីពេលនោះសាវ័តថាពួកខ្ញុំអត់ដឹងទេរស្លាប់ក៏បានបញ្ជាក់ប្រាប់ថារស្លាប់អស់សំណើចរឿងកូនចៅអាដាមដែលគាត់តវ៉ានឹងអាឡោះសុលាគាត់ជជែកតវ៉ានឹងអាឡោះសុលានៅថ្ងៃគៀម៉ាត់ពួកគាត់និយាយថាអោអាឡោះសុបហានតាឡាតើអាឡោះមិនសន្យាទេឬថាអាឡោះមិនធ្វើដលឹមមិនធ្វើអយុត្តិធម៌លើពួកយើងពេលនោះអាឡោះសុលាឆ្លើយប្រាប់ថាជាការពិតយើងមិនធ្វើដលឹមយើងមិនធ្វើអយុត្តិធម៌លើពួកអ្នកនោះទេហើយយើងនឹងការពារអ្នកគ្រប់គ្នាមិនឲ្យនរណាម្នាក់ប្រព្រឹត្តទង្វើអយុត្តិធម៌លើពួកអ្នកទេចឹងពេលនោះកូនចៅអាដាមក៏និយាយថាម៉េចគាត់ថាសាក់សៃទាំងអស់ដែលអាឡោះសុលាយកមកដាក់បន្ទុកលើគាត់គឺជាសាក់សៃមកពីអាឡោះសុបហានុតាឡាគាត់ចង់និយាយថាមឡាអ៊ីកាតដែលគាត់ត្រាអាម៉ាល់របស់យើងក៏អាឡោះអ្នកបញ្ជូនមកដីហើយនៅទីកន្លែងផ្សេងៗនៅក្នុងទុនយ៉ាក៏ជាមក្លោករបស់អាឡោះសុបហានុតាឡាចឹងគាត់ថាសាក់សៃទាំងអស់សត្វមកពីអាឡោះសុលាគាត់ថាគាត់អត់រីដគាត់អត់ពេញចិត្តទេតលសាក់សៃពីខ្លួនរបស់គាត់បនគាត់យល់ព្រមទទួលពីគេថានេះជាការតវ៉ារបស់គាត់ចំពោះអាឡោះសុបហានតាឡាពេលនោះអាឡោះបានតបទៅកាន់គាត់វិញថាកាហ្វាប៊ីណាហ្វស៊ីកលយោមអាឡៃកាហាស៊ីបាមានន័យថាអីទេថ្ងៃនេះយើងនឹងឲ្យខ្លួនប្រាណរបស់អ្នកជាអ្នកជំនុំជម្រះលើខ្លួនឯងនៅថ្ងៃនេះហើយពេលនោះយ៉ាងម៉េចអាឡោះប្រាប់ថាអលយោមណាខ្ទីមូអាឡាអ្វាហ៊ីមវ៉ាតូកលីមូណាអៃឌីហ៊ីមវ៉ាតាស្ហាដូអរជូលហ៊ុមប៊ីម៉ាកានូយ៉ាក់ស៊ីបូននៅថ្ងៃនេះយើងបានឃុំទៅលើមាត់របស់ពួកគេហើយបញ្ជាឲ្យដៃរបស់ពួកគេនិយាយជើងរបស់ពួកគេនិយាយធ្វើសាក់សីបញ្ជាក់ពីអ្វីដែលពួកគេធ្លាប់បានធ្វើនៅក្នុងទុនយ៉ាអញ្ចឹងពេលដែលគេតក់តវ៉ាអញ្ចឹងអល់ឡោះប្រាប់ថាអីទេយើងឲ្យខ្លួនប្រាណរបស់អ្នកជាអ្នកជំនុំជម្រះខ្លួនឯងជាអ្នកធ្វើសាក់សីបញ្ជាក់ពីខ្លួនឯងពេលនោះអល់ឡោះបានបញ្ជាឲ្យគេឃុំមាត់របស់គាត់បោះត្រាចិត្តទៅលើមាត់របស់គាត់កុំឲ្យនិយាយកើតព្រោះមាត់គឺបកែតវ៉ាចឹងអល់ឡោះបញ្ជាឲ្យដៃជើងរបស់គាត់និយាយពីទង្វើអាក្រក់ដែលគាត់បានធ្វើនៅក្នុងទុនយ៉ាពេលនោះដៃជើងរបស់គាត់អវយវៈរបស់គាត់គឺនិយាយចេញមកទាំងអស់ទង្វើអាក្រក់ដែលគាត់បានធ្វើនៅក្នុងទុនយ៉ាចឹងសួរថាតើថ្ងៃនេះយ៉ាងម៉េចវាជាថ្ងៃដែលយុត្តិធម៌វាជាថ្ងៃដែលគ្រប់គ្នាគឺទទួលបានការតបស្នងដោយអស់ចិត្តគ្មានហេតុផលហើយក៏គ្មានលេសទៀតនៅជាមុខអល់ឡោះសុបហានាហូវតាឡានោះទេតែឃើញថាកុំគិតថាអ្នកធ្វើអាក្រក់អាចរួចខ្លួននៅជាមុខអល់ឡោះសុបហានាហូវតាឡាអល់ឡោះសម្រាប់មើលឃើញច្បាស់ពីទង្វើអាក្រក់របស់គាត់ជាងគាត់ខ្លួនឯងដែលធ្វើទង្វើនឹងជាងគាត់ខ្លួនឯងដែលធ្វើទង្វើនឹងជាងមិនអាចរួចខ្លួនទេនៅជាមុខអល់ឡោះសុបហានាហូវតាឡាជាងសួរថាបើអវយវៈរបស់យើងនិយាយប្រាប់អល់ឡោះសុបហានាពីអ្វីដែលវាធ្វើសួរថាមានអីអាចលាក់បាំងពីអល់ឡោះសុបហានាទៀតមានអ្វីដែលអាចលាក់បាំងពីអល់ឡោះសុបហានាទ្រាទៀតនៅតែជួបនឹងអល់ឡោះសុបហានាវតាឡាអល់ឡោះបានបន្ទូលទៀតថាវឡូនសាអ៊ុលតមសនាអលាអាយូនីហឹមហ្វាស្តាបកុសសិរាតហ្វអានាយុបស៊ីរូនមានន័យថាបើសិនបើយើងចង់បើសិនបើយើងមានចេតនាយើងនឹងលុបបំបាត់នៅលើភ្នែករបស់ពួកគេធ្វើឲ្យពួកគេមើលឡើងឃើញហើយជួយឲ្យពួកគេប្រឡងប្រណាំងគ្នាលើការស្វែងរកផ្លូវចុះតើពួកគេអាចមើលឃើញផ្លូវយ៉ាងដូចម្តេចមានន័យថាភ្នែកដែលយើងមើលឃើញនេះអល់ឡោះសូឡាជីណាឲ្យយើងមើលឃើញអល់ឡោះសូឡាជីណាដាក់ទូនាទីភ្នែកឲ្យមើលឃើញសួរថាហេតុអីបានជាច្មោកមិនមើលឃើញភ្នែកអាចមើលច្មោកមិនអាចមើលឃើញហេតុអីបានជាដៃរបស់យើងមិនអាចមើលឃើញអល់ឡោះសូឡាជីណាបង្ការទូនាទីរបស់វាបើសិនមកអល់ឡោះចង់អល់ឡោះអាចដកហូតយកទៅវិញបានគ្រប់វិនាទីទាំងអស់ចឹងសួរថាអ្នកដែលសាងបាបកម្មដោយសារភ្នែករបស់គាត់នៅពេលគាត់មើលទៅលើបកាហារ៉ាំនៅពេលគាត់ធ្វើបកាហារ៉ាំតើគាត់មិនភ័យខ្លាចអល់ឡោះសូឡាដកហូតយកភ្នែករបស់គាត់នៅក្នុងពេលគាត់កំពុងធ្វើទុសាទេឬមិនចុះអល់ឡោះសូឡាឲ្យគាត់ខ្លាចជាអ្នកដែលងងឹតខ្លាចទៅជាអ្នកដែលពិការក្នុងកំឡុងពេលគាត់សាងបាបកម្មតើគាត់មានអីទៀតនៅក្នុងទុននេះចាំឃើញថានេះជាអ្នកមាត់ដ៏ធំធេងដែលទៀមទាយើងខ្លាចអំណរគុណជាមួយអល់ឡោះសុបហានូតាឡាអ្នកខ្លាចគាត់ថាគាត់ក្រជាការពិតបើគាត់គិតរឿងទ្រព្យសម្បត្តិក្រៅខ្លួនពេលខ្លះអ្នកខ្លះគាត់មានតិចតួចប៉ុន្តែទ្រព្យសម្បត្តិដែលជាប់ខ្លួនរបស់គាត់គឺមានតម្លៃលើសលប់ពេលទាំងគូរបស់គាត់សួរថា1លានដុល្លារក៏លក់អត់10លានដុល្លារក៏លក់អត់គាត់មិនលក់ទេចឹងនេះជាអ្នកអាម៉ាត់ដ៏ធំធេងអល់ឡោះសូឡាអាចនៅឲ្យយើងមើលឃើញដុនយ៉ាអាចឲ្យយើងមើលឃើញប្រការល្អនិងប្រការអាក្រក់អាចឲ្យយើងមើលឃើញផ្លូវដឹងថាផ្លូវណាផ្លូវល្អផ្លូវណាផ្លូវ
มันละอ้อนี่ชีเรามาตีอัลลาฮ์สุลต์อัลลาฮ์เจ้าประทานบาดซึ่งชีอัลลาฮ์สุลต์จังดอกโหดยับในว่าอย่างให้เจสราจะเคยทำไหมมีนมนุษย์ชีชราได้กอดกาดบอกในพลื้อให้คราวมาบรรยูมันกอดกายชีวิกามีนชีกาชุกโรตนาจราชอชีกามีปัญญาจุ่มเงยเซฟเซนจังสุธาเยิ้งก็จังในสุธามีนอันนั้นตุนีแต่ในว่าอย่างไอ้ในพลื้อตอนไงยังสลับอัตย์ซึ่งอัลลอฮ์สุลต์จังคืออัลลอฮ์สุลต์มีสมาธิเพียบยาวมันท่าพี่บอกคนนาที่ตัวไปจีกอดแค่พี่ปนาก็ได้ส่วนว่าอัลลอฮ์สุลต์ช่างคืออัลลอฮ์สุลต์มีสมาธิทิพย์จึงเตรียมเกิดท่านเป็นดัลเมอร์ประกาศรำเตรียมนึกเคยท่าเนื้อมัดอัลลอฮ์สุลต์ปนาอายุในนี่คือเชื่อเนื้อมัดและทมเทงเจ้าว่าอัลลอฮ์สุลต์ขังสบายชั่วยิงอัลลอฮ์ถึงเละอัตเตอร์เลยยิงได้ดอกโหดเดียวสายในว่ายังถือวิ่งตายยิงมีนเอาไว้เทียดในครั้งตัวเดียวมีนเอาไว้เทียดในครั้งตัวเดียวตัวจีคลายจีนะมีนในครั้งตัวเดียวก็เลยมีนทำลายเทียดในเพดานพิการในถึงกูเจ้าหน้าที่ได้มาตัดทมเทนบีอัลลอฮ์สุภาโนตะละอัลลอฮ์บานมีประตูเทียท่าว่าเราเนชาอัลมาซักนาฮุมอัลามะคานะติฮิมฟะมัสตะตาอูมุดียาวะลายาร์จิอูนมินิท่าประสันว่ายังช่างประสันว่ายังมีเจตนายังนั่งเพื่อเอาผู้เกลี่ยมีนชาลนาในที่กลายหรือว่าผู้เกลี่ยเพื่อผู้เกลี่ยกำลังการในที่กลายว่าผู้เกลี่ยให้ผู้เกลี่ยในเป็นนุคือขมิ้นสมาร์ตเพียบพนงกากำราบตีมุกตีกราวตีให้คนมันอายเวิร์ตตลับตีเราครูซาร์ว่าเกี่ยมันได้ไม่ได้ท่ายังเคยท่านะได้ตีสร้างบาปกรรมได้ใช้บิดาบกอดตีทัวรุษาในคลาสตีพักสระในคลาสตีจีน่าในคลาสตีประตูงัวกราบเซมเซนตีลุยตีเฉาะตีพลันในกับประตูงัวบาปกรรมเซมเซนปราปราครึ่งเงียนหรือก็บกรรมเสียบเซนติดโซธาสันว่าอัลลอฮ์สุลละจังตัวเมื่ออาดับเลยกอดถ้ากอดไอเกจรู้จืออัดจุกากอดกับปุ้งแต่สบายดีดีเลยประกาศฮารัมอัลลอฮ์ปราบท่าอัลลอฮ์มีสมบัติเพียบเพื่อไอกอดเลยกับรายการเนื้อที่กันไล่จะกอดเนยหนึ่งว่าอัลลอฮ์จังคือกอดหนึ่งเด็กเนื้อที่กันไล่หนึ่งกับรายการได้เชิงประกอบหนึ่งกับรายการให้กอดเหมือนมีนสมบัติเพียบเติมมุกหรือถอยกร้อยสมบัยแต่เวลตลอดมาแต่เวงกับกอดมีสมาธิเพียบได้เจ้าสลายยังเคยมันเลยมีนักลาเชนปิดแต่ได้อย่างไรบางลานได้คนไอ้บางมอเตอร์ได้คนไอ้จบแต่ไว้คือกิสัยหมดแต่ตอนนักแก้มไปอัลลอฮ์สุบานตะลาบลาไปอัลลอฮ์สุบานตะลาอัลลอฮ์มีสมาธิเพียบให้มีนักลาขมพงไทยฟื้นกาชุกากอดขมรักไล่กาในกลายเทกาประกอบมีนักลาขมพงไทยในยีกอดขมรักไล่กาในกลายในยีประกอบได้ชาจึงเงือบเซมเซนอัลลอฮ์สุบานตะเลยกอดนักลาได้ใส่เชียมนักลามีปัญหาเซมเซจังหนึ่งเพศอัลลอฮ์สุลต์ช่างดักอาดับดักตอนนักแกมดักบลาเลนนามันเนี้ยคือขมิ้นนามันเนี้ยไอเกจรู้จีจังหนึ่งเพศได้บุคคลมันเนี้ยกอดสายสบายดีดีนั่งบ้าปักแกมกับปุ่งตายดีดีนั่งประกาศกระก็เตรนึกคืนอัลลอฮ์สุบฮานุตะลาได้เช่นเนี้ยไอกอดไอกุมรากาไอได้กาได้บกอดไอขันเอาไว้ไว้บ้านสันบะอัลลอฮ์สุลละขังสมบัติกอดให้อัลลอฮ์ช่างถึงละอาดับเลยกอดกอดหนึ่งเด็กในที่กลายนึกคือเมียนกำลังเมียนเอาไว้มวยอาช่วยกอดการนุติให้บาเลอร์ในเทียดยิ่งเคยทำเมียนอุมัดคลาอัลลอฮ์สุลละอัดได้สรุปโยผู้กอดตัววิ่งจึงยิ่งเคยทำอาดับพี่อัลลอฮ์สุลละเลือกบุคคลกรุบกรุบคือหนึ่งขาดลายสันบะอัลลอฮ์สุลละช่างเจ้าก็มีนมตนาเพียบหนึ่งเอาไว้ดาวคนไอมีนก็มีนอมนวดเลยเอาไว้ดาวคนไอมีนให้ยังเคยทำมีนนะครับก่อนในที่กลายแต่ก็ทำมีนสวัสดิ์อภิมพอดในเรื่องกีดาวเตรียมการกิจสร้างสองล้างอย่างรึงมอมมีนปปอนกาเปียอย่างละอ้อประธานเป็นคล้ายอย่างไม่กีดบกอตรีดูรนมกีดบกอตรีชายกีดบกอตรีปัญหาเถื่อก็สลับในที่กลายแต่ก็กระตากลายอย่างรึงมอมพอดกลายอย่างละอ้อภาษาพอดที่เคยทำในเพลดาวอัลลอฮ์สุลัยจังตุมละอัตบเลอะกรมนามวยหรือเลอะบุคคลนามันเนี่ยมีนเอาไว้มวยอาคาพีบานทีมีนเอาไว้มวยอาคาพีบานทีจึงยังเติร์ดดังอวันสิบาทเต่าตอนนั้นปัญหานี่จึงยังดาวเนื้ออาดาวอาหกจบบานครามนกุลสิบุอัลลอฮ์สุลเลาะห์สุลเลาะห์จังคือยังสบายแต่เลิกอาหาดักน้องมอดมาเยอะกว่ายึดมีนสมาธิเพียบได้สุลเลาะห์สุลเลาะห์จังดออาเจ้านานักเชิดมีกลุ่นเยือกหิ่งให้ยังมาเจ้าเคยสิบาทเต่าตีเปิดตามีมนุษย์ผมมาเนี่ยได้ได้เจอแกรสมัยตาอาหารคนไอ้ก็มีสมาธิเพียบตัวเตียนแต่เก็บไปเจาะเก็บไปเจาะ
អ្នកខ្លះសម្បីតែគេបិច្រកគេបិច្រកទទួលទានឱកាសទៀតត្រូវទទួលទានណាតាមរុនច្រមុះដល់គេបរហូអាហារចូលដើម្បីមករស់ដល់ថ្ងៃស្លាប់ចឹងយើងឃើញថាតើយើងដែលរស់នៅក្នុងនាមជាអ្នកដែលមានសុខភាពល្អរស់នៅទីកន្លែងដែលមានភាពសុខសាន្តដែលអល្លោះស៊ូហានតាឡាផ្ដល់ឲ្យយើងយើងអាចដើរទៅណាមកណាបានយើងអាចមើលឃើញអ្វីៗនៅក្នុងទុនយាតាមមិនស័កសមដែលយើងថ្លែងអំណរគុណជាមួយអល្លោះស៊ូឡាជាមួយអ្នកមាតដ៏ធំធេងនេះទេឬយ៉ាងម៉េចយើងនៅមើលតែប្រការដែលយើងគ្មានប្រការដែលយើងមានដែលមានតម្លៃពោះបំផុតមិនអាចកាត់ថ្លៃបានយើងមិនឲ្យតម្លៃអ្នកក្រខ្លះក៏ថាគាត់អត់មានអីទេរកតាំងកច្រកឆ្នាំគ្មានគាត់មើលឃើញទ្រព្យសម្បត្តិក្រៃខ្លួនប៉ុន្តែយ៉ាងម៉េចយ៉ាងហោចណាស់គាត់រស់នៅអត់មានជំងឺទេនៅផ្ទះរបស់គាត់ដល់ម៉ោងដេកគាត់អាចដេកបានស្រួលគ្មានការគំរាមកំហែងគ្មានការផិតភ័យអ្នកខ្លះគឺគាត់រស់នៅក្រោមការផិតភ័យក្រោមការគំរាមកំហែងក្រោមការទម្លាក់គ្រាប់បែកនៅកន្លែងខ្លះអ្នកខ្លះត្រូវការការការពារទើបធ្វើឲ្យគាត់អាចរស់នៅបានស្រួលចំណែកយើងអល់ហំឌូលីឡាទោះជាក្រយ៉ាងណាក៏ដោយត្រូវមើលឃើញអ្នកម៉ាត់ដ៏ធំធេងពីអល់ឡោះស៊ូបហានូតាឡាមានគេសួរបរោះម្នាក់ថាបរោះម្នាក់បានមកនិយាយថាគាត់ជាអ្នកក្រណាស់គាត់អត់មានទ្រព្យអីទេពេលនោះគេសួរគាត់ថាតើគាត់មានផ្ទះស្នាក់នៅឬអត់បរោះនោះឆ្លើយថាគាត់មានផ្ទះហើយគាត់មានអាហារហូបចុកឬអត់គាត់ថាគាត់មានអាហារហូបចុកប៉ុន្តែគ្រាន់តែអត់វាអត់មានត្រឹមមកហូបចុកគឺគាត់មានពេលនោះបារោះនឹងឆ្លើយថាអ្នកគឺជាអ្នកមានហើយមានន័យថាអ្នកមានក៏គេទទួលទានតែប៉ុណ្្នឹងដែរមានអាហារច្រើនក៏គាត់ទទួលទានអត់អស់ទទួលទានត្រឹមតែមួយគ្រប់សម្រាប់ថ្ងៃហ្នឹងហើយតើបីគាត់មានផ្ទះច្រើនក៏គាត់ដេកតែកន្លែងមួយហ្នឹងដដែលអញ្ចឹងគាត់ថាគាត់ជាអ្នកមានបារោះនឹងនិយាយថាគាត់មានដល់ទៅខ្ញុំបំរើម្នាក់ទៀតពេលនោះបារោះនឹងឆ្លើយតបវិញថាអញ្ចឹងអ្នកមិនត្រឹមតែជាអ្នកមានទេអ្នកប្រៀបដូចជាស្ដេចអញ្ចឹងមានដល់អ្នកបម្រើទៀតចេះឃើញថាពេលខ្លះមនុស្សគាត់តែងឲ្យតម្លៃលើអ្វីដែលគាត់គ្មានគាត់ភ្លេចគិតពីអ្វីដែលគាត់មានហើយនៅពេលដែលអល្លោះស្លាដកយកទៅវិញបានគាត់ចាប់ផ្ដើមនឹកឃើញចង់បានអានឹងមកវិញចេះឃើញថាអ្នកខ្លះយ៉ាងម៉េចមានអ្នកមានជាច្រើនបច្ចុប្បន្នដែលគាត់រត់រកគ្រូពេទ្យចង់ធ្វើម៉េចឲ្យរស់នៅស្រួលទោះបីចំណាយទ្រព្យគាត់ទាំងអស់ក៏គាត់ចំណាយដែរចំណាយទាំងវេលារបស់គាត់ឡានទំនើបរបស់គាត់ទ្រព្យសម្បត្តិរបស់គាត់មានគាត់ចំណាយទាំងអស់ក៏បានឲ្យតែគាត់អាចរស់នៅស្រួលប៉ុន្តែគាត់មិនអាចរស់នៅស្រួលទេរស់នៅដោយសារឆ្នាំរស់នៅក្រោមការថែរក្សាពីគ្រូពេទ្យឲ្យតែភ្លេចណាត់បន្តិចក៏មានបញ្ហាអញ្ចឹងសួរថាតើយើងអាចរស់នៅស្រួលនេះមិនមែនជានាមដ៏ធំធេងវាអឡោះស្វារីយ៉ាងម៉េចដល់យើងមិនខ្វល់ពីការណាត់គ្រូពេទ្យដើម្បីតាមដានសុខភាពជាប្រចាំជំនឿជាអ្នកមាត់ដ៏ធំធេងអ្នកខ្លះគឺគាត់ត្រូវធ្វើដំណើរដើម្បីរស់ស្រួលមួយខែទល់មួយខែគាត់ត្រូវចំណាយប៉ុន្មានអ្នកខ្លះរាប់រយរាប់ពាន់រាប់ម៉ឺនដុល្លារដើម្បីគាត់អាចរស់នៅស្រួលបានមួយខែទល់មួយខែហ្នឹងចុះយើងដែលរស់នៅស្រួលដែលមិនសមចំណាយយើងចង់បានលុយហ្នឹងឲ្យទៅចំណាយវិញទៅទេដើម្បីយើងរស់នៅស្រួលឬក៏យើងអត់លុយប៉ុន្តែយើងរស់នៅស្រួលមិនចាំបាច់ខ្វល់ខ្វាយពីបញ្ហាហ្នឹងចុះយើងត្រូវមើលឃើញអំពីអ្នកមាត់ជាច្រើនដល់អល្លោះសម្រាប់ដល់ឲ្យយើងសួរថាមករវងខ្លួនយើងមុខមាត់របស់យើងភ្នែករបស់យើងដៃជើងរបស់យើងតើវាមានតម្លៃប៉ុន្មានសួរថា100លានដុល្លារយើងលក់អត់មកគេកាត់ដៃជើងយើងដៃពីរជើងពីរចោលគេឲ្យយើង100លានដុល្លារគេថាយកទៅ100លានដុល្លារគេកាត់យកដៃជើងធ្វើឲ្យយើងដេកនៅមកកន្លែងរមូលនៅលើក្រែសួរថាយើងយកអត់មិនយកទេមែនទេខ្ញុំគិតថាយើងមិនយកទេចឹងសួរថាចឹងយើងមានន័យថាអ្វីដែលយើងមានគឺរាប់រយលានដុល្លារនៅលើយើងប៉ុន្តែគ្រាន់តែយើងមើលមិនឃើញយើងចេះតែរត់រោប្រការដែលយើងគ្មានដែលជាទ្រព្យសម្បត្តិក្រៅជាការពិតការស្វែងរកគឺមិនខុសទេប៉ុន្តែធ្វើយ៉ាងណាកុំឲ្យការស្វែងរកនោះរំខានយើងពីការធ្វើអ៊ីបាដាទៅជាមួយអល្លោះស៊ូបហានូតាឡារោចោះរោដោយវិធីហាឡាលរោចោះឲ្យប្រើប្រាស់វាកុំឲ្យវាប្រើប្រាស់យើងរោចោះប៉ុន្តែកុំឲ្យការរោប្រការទុនយាគឺរំខានយើងពីការធ្វើអ៊ីបាដាទៅជាមួយអល្លោះស៊ូបហានូតាឡាយើងត្រូវយកអ៊ីបាដាជាគោលវាជាកំហុសដែលអ្នកខ្លះគាត់ថាឆ្លៀតពេលធ្វើអាម៉លដែលត្រឹមត្រូវគឺគាត់គួរតែនិយាយថាឆ្លៀតពេលរកស៊ីដើម្បីយកកម្រៃមកជួយគាត់គាត់គង់ជីវភាពគាត់ដើម្បីឲ្យគាត់អាចធ្វើអាម៉លបានល្អប្រសើរបើគាត់និយាយថាឆ្លៀតធ្វើអាម៉លបើសិនជាសំដៅលើអាម៉លសុណិតត្រឹមត្រូវអត់ខុសទេប៉ុន្តែបើចង់សំដៅលើអាម៉លហ្វរឌូអត់ទេ
អាម៉ាល់ហ្វារដូគឺមានអត្ថិភាពជាងការងារយើងផ្សេងទាំងអស់អញ្ចឹងការរកស៊ីរបស់យើងបន្តប្រសំជារឿងដែលយើងត្រូវឆ្លៀតបញ្ហាគោលគឺអាម៉ាល់របស់យើងយើងឃើញថានៅក្នុងសូរ៉ាជុំអាអល់ឡោះបានបន្ទូលថាម៉េចហ្វៃដាកូទីយ៉ាទីសឡាតហ្វាន់តាស៊ីរូហ្វីលអរវ៉ាប់តាគូមីហ្វាឌលីឡាកាណាសឡាតជុំអាត្រូវគេប្រតិបត្តិរយរលជួបពួកណាឧបាយគ្នានៅលើផែនដីស្វែងរករិស្គីរបស់អល់ឡោះមានន័យថាម៉េចសម្យ៉ាងហើយឧបាយគ្នានៅលើផែនដីមានន័យថាគោលយើងត្រូវដាក់អត្ថភាពជីវិតប្រចាំថ្ងៃយើងអ៊ីបាដាតជាគោលប្រការផ្សេងគឺយើងបន្តប្រសំព្រោះយើងរស់នៅដើម្បីអ៊ីបាដាតអញ្ចឹងនេះជាគោលជាដោះស្រាយដើម្បីបានកម្រៃមកចិញ្ចឹមខ្លួនឯងចិញ្ចឹមកូនចៅចិញ្ចឹមគ្រួសារអាចធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះសឡាបានគុំអ្នកខ្លះគាត់ថាឆ្លៀតធ្វើអ៊ីបាដាតមានន័យថាការរស់នៅរបស់គាត់ dunya ជាគោលអ៊ីបាដាតនេះជារឿងដែលគាត់ឆ្លៀតយើងជាអ្នកអ៊ីស្លាមគឺត្រូវធ្វើយកអ៊ីបាដាតជាគោលការធ្វើអ៊ីបាដាតរបស់យើងជាគោលអល់ឡោះសឡាប្រាប់ថាម៉េចវម៉ាខលកទុលជិនវ៉ាល់អ៊ីនសអ៊ីឡាលីយ៉ាប៊ូឌុនយើងមិនបានបង្កើតជានឹងមនុស្សទេលើកលែងតែដើម្បីពួកគេធ្វើអ៊ីបាដាតមកជាមួយយើងចឹងគោលអំណងសំខាន់ទួលនីតិសំខាន់របស់យើងគឺការធ្វើអ៊ីបាដាតចឹងយកវាជាគោលការរស់ស៊ីគឺបន្តប្រសំនៅក្នុងទុនយានៅក្នុងទុនយាគឺបន្តប្រសំមានន័យថារស់ស៊ីចោះកុំឲ្យពេលដែលប៉ះការរស់ស៊ីរបស់យើងប៉ះនឹងអ៊ីបាដាតដែលខ្លះគាត់យករើសយកការរស់ស៊ីគាត់ចោលអ៊ីបាដាតមានន័យថាគាត់យកការរស់ស៊ីជាគោលប្រហែលយើងជាអ៊ីស្លាមជាអ្នកដែលមានអ៊ីម៉ានពិតប្រាកដពេលដែលការរស់ស៊ីឬក៏មុខរបរឬក៏ការងារប៉ះនឹងអ៊ីបាដាតគោលរបស់យើងយើងសុខចិត្តចោលការរស់ស៊ីនឹងរើសយកអ៊ីបាដាតព្រោះយើងរស់នៅដើម្បីធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះស៊ុបហានាហូវតាអាឡាសុបហានកឡោវបិហាំឌីកអស្ហាដអាឡាអ៊ីឡាហ៊ីឡាអ៊ន្តស្តៅគ្រូកាវអទូបអ៊ីឡៃកសាឡឡោអាឡានាប៊ីណាមុហាំម៉ាត់វ៉ាឡាអាលីហ៊ីវសាហប៊ីអជម៉ៃន